ងធ្នមស្នេហ៍មានមេនឹងបងសូមព្រះឡើយជួយផងសូមជុំគ្រប់ជាតិចោលបងធ្នមស្នេហ៍មានមេនឹងបងសូមព្រះឡើយជួយផងសូមជុំគ្រប់ជាតិ ថ្មីបងកลับមកឬស្អីដើម្បីធ្វើក្បូនអោណាកឋិនហើយវត្តថ្មីបងកลับមកឬស្អីដើម្បីធ្វើក្បូនសូមប្រនិមន្តមកតទួលអូនមុំចាំហើយទីក្បូនទៅវត្តនឹងបងសូមប្រនិមន្តមកតទួលអូនមុំចាំហើយទីក្បូនទៅវត្តនឹងបងជុំលោកកាទឹកបោះមកគេទេទឹកស្វិនព្រឿនចឹងខ្នងជុំលោកកាទឹកបោះមកគេទេទឹកស្វិនព្រឿនចឹងខ្នងខ្យល់បងធ្នមស្នេហ៍មានមេនឹងបងសូមព្រះឡើយជួយផងសូមជុំគ្រប់ជាតិខ្យល់បងធ្នមស្នេហ៍មានមេនឹងបងសូមព្រះឡើយជួយផងសូមជុំគ្រប់ជាតិ លើកឡើងជាកុំឲ្យដូចពាក្យថាស្បែកគុំលោកណាស់ដែលមានគុណស្មុនដៃណាស់ព្រាបាទចឹងហើយគឺតកូនទាំងអស់នេះក៏មានធម៌កតញ្ញូជាអ្នកដឹងគុណមេត្តាបិតាបតពីទីក៏បានតបយ៉ាងហើយឃើញថាបានមេត្តាបិតាដែលបានធ្វើនៅគុណអង្គធនទាននេះកូនចៅក៏បានចូលរួមមកជាបច្ច័យរួមម្នាក់សិតតែមិនទៀនបាទហើយក៏មានជួនណាគុណមេត្តាបិតាបតោស័ក្តិសិទ្ធិក៏អស់បតោលោកជានឹងឲ្យជឿមកដើម្បីស្ថិតនៅលើចិត្តខាងនេះដើម្បីទទួលស្គាល់ដឹងវិញថាកូនប្រុសកូនស្រីបត្រីបតាបតាបង្កើតបានតបគុណមេត្តាបិតាយ៉ាងហើយគឺថាមានគុណកាលតែគុណបានចូលចាប់បរិស័ទទីតាំងពីបាទមួយវេទទីរហូតដល់9 ខែ10ថ្ងៃមេត្តាបិតាលោកតែងតែពេញត្រូវពោលលៀងរហូតពេញវ័យបាទគូព្រេងចូលបដោទៅរៀបនៅមង្គលការបាទហើយក៏ចែកទ្រព្យសម្បត្តិទៅតាមពុទ្ធធានរបស់គាត់រស់មានជីវិតមង្គលសប្តាហ៍នេះចឹងហើយកូនបានវាបានសុខចម្រើនទាំងអស់គ្នាហើយវ័នទាគាត់តែហ្នឹងឯងវ័នទាតែអូកាតែនឹងតិចឡើងវ័នទាមេទាំងតែតាមទាំងបរាទាំងធម្មតមេទាំងតែមេជាកតាំងបញ្ញាតាមនិណាមอิตาเปียงสามนิกองทัพตู้ตีเงินล้านสักมามโนตุลีนักล่าโอเคทำบัตรสมุดไอ้แก่ไอ้เนี่ยเสร็จหมด
ขอพิศนามาเราจะได้เงินดักมั้งเอาโยกได้เสียบเสียงเสียงเสียงนั่งลงนั่งเจ๊พร้อมจังหวัดมือเรียนเรียนโลกเสียบซอยนั่งยักไรอยากรู้มือเรียนเรียนโลกบาเฟกาเสียบชวนนั่งพรเรียนพร้อมจังหวัดมือเรียนเรียนยักไรเสียบซานั่งโลกอิงสำนางพร้อมจังหวัดมือเรียนเรียนโลกเสียบซาวนั่งยักไรปอลไรซอมือเรียนเรียนพร้อมเชียงทองนั่งสบายเรียงนักมาไปบันเดินเรียนบาดโยโจรวมขนมออกบอลอ่างกับธนาเจียนโยกาเทียบเทียนี่บาดกองใจทั้งอนี้ลงยินเทียจะร้าโมโจรวมขนมบอลอ่างกับธนาเจียนโยกาลงยังเมียนคนนี้บาดเป็นแนบยบาดกองได้ถึงเรียบแนบตรงกับต่อต่อกองทั้งอนี้จูเรากองใจทั้งอลูกกองใจทั้งอลูกพัฒนาจะนะประสบการณ์สำเร็จตามพัฒนาอาณโมจะดีของเงินเกิดอีต่างๆโดยการเล่นกับรถยนต์กับในการชื่อว่าจิตเชื่อติดงานโจรุจิตราบริสุทธิ์ได้ตั้งประยุทธ์โดยปรัชญาอาสังขตะเราบอกลูกกาบาแล้วต้องกับคณะเรียนดำไม่ดำนาเวประกินต่อพระโคตรได้ต้องจำพระสารในครองพุทธศาสนาพุทธเดียร์บาทเราในดับบุญการขายกับดับนำลงพุทธศักราชอีกวนมาไปบุญบาทอาใครได้มาจากเรียนเรียนลำลองใบจางสะแคบใบใครขึ้นดอนในอันพลังสองดอนเนี่ยเวอร์เตียนทองดอนในพลังสองดอนปิโตทองเทียบประเด็นเทียบกะเนี่ยประตูทองให้จะเรียนเรียนตาตำนักตรังตรังผมแมนเจ็ดนักคืนเวอร์ไข่นาไงนาเจ็ดกับเวอร์บานเคยเรียนกับไก่ตำนองอัตตันมันเราเรียนรองกับองจำยานานมือไรไอ้กอตุตีกีเมื่อยุคสร้างคาที่มวยทองเอาแต่ปวดเรียนจะได้ก็จะด่าปวดน้อยทั้งหมดที่วัดจะก็ทานก็บางโดนพัฒนาได้น้อยการเพื่อทานที่ไทยปีบางน้องมีคันจานลูกนี้ตะกันลงทั้งหมดอยู่ลงกระไดมันจะย่อมตามรถใหญ่ห้องตาครับบองเฮาบองดีเยี่ยเรียงตาเตยเยี่ยใจตาชัวเยี่ยเกียตาตอนเยี่ยไรตาแพงเยี่ยชวนตามันตาเอาเยี่ยจริงองค์พระองค์เซนองค์ตาเฮเยี่ยคุกหนึ่งเก้าตาจานเยี่ยเองบ้านตัวนี้ใจเยี่ยบองเพื่อนบองเทียบบองเพื่อนองรันตาคอนเจนี่ก็เท่าทางเรียบเรียนตาหุ่นเย็นล้วนตาเปาเย็นล้นตาตุ้มเย็นตุ้มเย็นซอยตาเรียบตาเย็นตอกเย็นตุ้มเย็นเตี้ยตาเปาเย็นตุ้มป่าโดยลงตาจราจรรถลกในประมาณรถลกในอานุปัฏฐานจุนปัจจัยจุอนุชนปัจจัยเงินเป็นจอบเงินเป็นจนราคาต่างแพทย์ใบกระดิกขยมประกาศงาจงประเคนต่อบุญสกาโดยพระบุญกระจังเกี่ยวองของบางสการเจริญรังต่อเรียงกันจิมวยเนียริได้ขยมเจริญนางจากเตียนตรงกันไหนเราวัดดังนองฟองยูเงียบโยมบอกองไปมัดเก็บงานจะออกไอ้บางประกอบโยปัจจัยนังสมบัติได้
มนุษย์ตัวเปลี่ยนอะไรแปลเปลี่ยนต้มใบเปลี่ยนรับประโยชน์ด้วยนาอนุโมทนี
lại làm những năng ba để tìm biết và cha đi có hỏi tăng sự thật phần năng lại chạm mạch đầy mạch những người có là chúng không thật năng lo có lại là sự cái rồi chúng mình cha tam tiên và tiên cầm con miền là thực khi cha là ngày na khai na có ban trong phương của ngàn con của bà con ta đặt thân là tiên đấy học tề của miền cá miền lì rồi là đơn ca này đặt thân là tiền ấy từng liên tay một thêm một buồn ngày tế từ chắc từ ngày một đôi khai ở phân đọc ngày gặp rằng các khai ở đất ai là nông một thêm một buồn ngày như việc sao nông ti quan cả một người nó to từ tôi đặt thân nó bàn là đòn này từ tôi ca cho nó bàn là đòn thế quạt với bằng ai từ tôi ca cho đặt thân nó bàn tìm đòn đây đôi quạt từ đây chơi dân mình là ai nó hài là cha tam tiến và thiên tam phóng ai hai đặt thân nó từ ghế tiến đọc cuộc sống để công chân phải vào sát non quạt từ đây chơi dân về ai nó cứ nông của đi ai nó cứ cuộc sống lúc ra cho nó nông ai dân ai ở một là luôn là đẹp lại đó tham ai tu tay dịch vô miên sự tiên chia và non sự cốt đặt thân nó do từ ghế của tiên lốt hai cái đặt thân và đào vô đặt vừa đặt thân biết có mình mua ai chia đặt thân này lúc nông ti qua cả mùi nó tụt tua đặt thân nó phan cái mà còn cất nông một ai còn buồn ngày đó mình chia đặt vừa bàn một ngày thì mình vừa lúc ta học ai còn buồn ngày thì rồi là thà nông qua những mùi vừa nông ngày nào mùi của bác là nông chỉ làm học ai còn buồn ngày nó cứ kịp ngày mùi luôn khai tất tập ngày tập làm các khai đặt ta chắc khi một lúc khai cả đặt tới phương tây nhân vô trong non của tôi cả thân do từ bên kia đầu tiếp tỏ một hạt cả phần này ra đây kia sủng cốt thầm mà ta chỉ chơi và tiên là diệt vô viên thật tiên cha ta trong và tiên to của khổ xong một hạt chơi và tiên thầm mà ta bằng ta bằng một hạt chia một cả thân chia cả thân là tiền đầu tiên có cô cả thân là tiền nó từng liên ca liên vị kia nó chạy lẹ bạc lo cứ phim mà luôn tất cả ai là bằng cả cái đặt nặng ái cái ông mua tha chia cả phần ca chia ca là hoặc là thần ta mua chia cái hàng cả phần là tiến từ tiên là diệt vô thì cả phần là tiến từ sầm cao là diệt vô có thể bồi sạch đại miên là sự tiên chia ra tầm non là sự có cả phần là do từ cái từ tiên tầm độ sáng cho ông mua cả phần là tiên này đại non là vật thô cả phần vật thô cả phần biên ban nhiều vật thô là vật thân á miền Đồng An miền Tây ấy chạm bạc cái bay nó tìm muối xây cái nhúng tìm muối bò cho tìm ký chụp bò tìm tấy xong trên đây chạm bạc vật thô cả thân cái miền Tây này bò muối chụp bò muối xong trên đây muối bay năng ái cái ao một hạt chia vật thô cả thân và ở miền Tây nên thế thì cuộc sống lô gặp ai chưa được thân bàn để gặp ai cả có một cái từ chưa được thân nắm bàn để con tay sẽ làm việc vô có thể bồi sẵn thật là một dạng còn tiết chạy con từ những việc vô có thể bồi sẵn cái khi mà chạy được thi chỉ đạt viên được thi chạy lá sẽ làm việc vô cả họ tới xôn tây thì việc vô miền của cuộc sống một tiếng cái ai đi thì còn bàn và việc vô ai cho từ quê chưa sống tốt cả thân bàn này cái hao than chưa sống tốt tốt xa ấy có sống tốt cái tê hao chỉ có chỉ con chỉ xong cái ấy cái hai rồi đất nông sở ai quen ấy cứ cái giờ sống tốt so này ấy từ quê có tên đó có sỏng tê để quê có tên nói luộc chặt chai bao cụ luộc cắt tê ấy sọc cái sọc gian nói luộc cô ấy vô ở sai phát tu trà rồi con do tụi tôi do cầm cây tới cũng do cái lô trà rồi thành hòn lô rừng ngôi con á tụi tôi ra cầm cây ra để cắt tới cầm tới tam cái thì lấy lô rừng do vật thô thành cây nó môi ra của bà này lô ca con của bác ca tiền pro của bác ca tăng tiền đây của bà vật thô thành cây nó tụi trà bà để môi tiền mình ai ca mà con được bay cứ từ cao tam cái mùi thì còn là không có hộ thành bay này
ហើយប្រសាទដែលថាវត្ថុកថាយើងមានតែ3នេះគឺសំដៅទៅលើពិភពសំខណៈពេលដែលលោកនឹងការក្រមព្រោះលោកអាចយកសុខតសុខលៀនកាន់មកគាត់កាត់មកដល់នេះយកទៅការក្រមបានទេគាត់ទៅសុខកាន់ទៅកាត់ហើយគេជាស្បង់ជាបោជាសំអីគឺលោកអាចយកទៅការក្រមបាននេះហើយដែលគេហៅថាជាវត្ថុកថាមកដោយតែមានយកពុទ្ធបរិស័ទទីលោកទីវិការដែលមានសតិជ្រះថ្លាតាមនាំយកនៅសុខកថាហ្នឹងទៅពេលប្រទានដល់ពិភពកងហ្នឹងមកអាចជាកថាទានណាទៅជាកថាណាហើយកថាហ្នឹងអត់នេះទេយោមកន្លែងហ្នឹងទៅជាចិត្តយោដែរតែលោកយោហើយឯងធ្វើកថាអស់មកកណ្ដោចំណាយគ្រាប់ធនធានអស់មកកណ្ដោស្រាប់តែលោកធ្វើទៅអត់កើតទៅជាកថាឯងអត់តាមគុំកថាអាហ្នឹងអត់ទេកថាកន្លែងនេះបើលោកធ្វើអត់កើតទេគឺលោកអត់បានអានស្រាប់ទេលោកអត់បានអានស្រាប់បានប៉ុន្តែសម្រាប់ញាតិញោមដែលជាម្ចាស់តាមទានប្រទានតាមផងរបស់ដែរទោះបីជាលោកសំលោកការក្រមសំទៅតាមធម៌តាមវិន័យក៏ដោយឬក៏មិនសំទៅតាមព្រះវិន័យក៏ដោយអត់ពាក់ព័ន្ធជាមួយញាតិញោមទេយ៉ាងញាតិញោមអត់បាច់ប្រំដែរតែលោកធ្វើទៅអត់សំទៅតាមព្រះវិន័យអត់ស្ដាប់ទាំងញាតិញោមដែលជាម្ចាស់តាមទានប្រទានតាមផងជាអ្នកឲ្យនៅសពុទ្ធធម៌ហ្នឹងប្រកបដោយចេតនាទាំង3យ៉ាងតែចេតនាខែទាំង2ខែទាំង3ខែទាំងទឹកទុកមកយ៉ាងជួនកាលទុកមុនឆ្នាំទៅទៀតទឹកទុកមុនហើយយើងជ្រាបតាមនឹកខ្លួនទៅតឹងអានក៏ថៃទៅយើងធ្វើណាសបាយរីករាយខាងតែពីមុនពេលដែលយើងមកតមកដល់ខែគឺយើងសបាយរីករាយណាស់គេឲ្យឈ្មោះថាជាបកចេតនាទីគេហៅក៏ប្រទានហ្នឹងគឺជាមានក្នុងប្រសំសម្រាប់ចាក់ប្រកងមានពេលចំណាំផងណាចាំតែភាសាគេឲ្យឈ្មោះថាអបរាបចេតនាគឺជ្រះថ្លាទេដែលធ្វើឲ្យនេះวันเราฟังញាតិញោមគឺសម្រាប់នៅក្នុងគណៈទេណាពេលដែលញាតិញោមយកទៅរៀបប្រទានដល់ពិភពសំយកឈ្មោះថាកថារបស់ញាតិញោមហ្នឹងបានពេញតែញាតិញោមប្រកបដោយចេតនាទាំង3ហ្នឹងគឺកថារបស់ញាតិញោមហ្នឹងគឺពេញបរិបូរណ៍ហើយកថានេះយកទៅរៀបប្រទានជាអត់ប្រទានតរកាយទេគ្រាន់តែយកទៅដាក់នៅកតាជំនុំសំហើយគ្រាន់តែពេលឲ្យវាចាស់ទីចប់ហើយពួកកថាហ្នឹងគេអត់ប្រទានតរកាយពួកថាកថានេះអត់មានចំពោះអង្គណាមួយទេអត់មានចំពោះលោកគ្រូសោកលោកគ្រូចៅអធិការអត់មានចំពោះលោកគ្រូសោកវែងឬក៏សោកស្ដាំឬក៏អង្គនេះអង្គនោះលោកកូនលោកចៅលោកមួយអីក៏អត់ដែរលោកថាព្រៀបដូចជាសម្ពុតកោសយពណ៌អន្តរប្រសាទឯកអាកាសវិហារជាវែងលាក់ចុះកណ្ដាលចំណងសំជាសង្ឃកតាតេណាពីស្មោះអត់មានចំពោះបកករណាអង្គណាមួយទេអ្នកពីយើងគាត់តែពេលប៉ុណ្ណឹងចប់วันเราบอกเย็นโยมเป็นบริโภคกับเย็นโยมประกอบกับเจตนาแต่ไปนั่นให้กองเอาเป็นตลอดออกจากวันให้นักเคยสบายสบายสบายใจใจวออันนั้นควรบอกเยอะกว่าเลี้ยตามนำได้เลี้ยในในเทศระยะคือสุดใดตรงนั้นชนะที่แต่เลี้ยให้ต้องเอาเที่ยวจุดแรกที่บุญเราออกระบออกนั้นให้ตัวไปติดโคซองโลกาตรงสุดสบายสบายใจใจวอเราออกไตรนาមួយក៏ដោយក៏យើងកុំអាក់អន់សង្គមចិត្តប៉ុន្តែឡើងសប្តាហ៍នេះយើងច្រើនតែវេហើយជាប់មកអស់ធ្វើពីមុនវេហើយតែចាក់ទៀតនៅទូក្នុងហ្នឹងចាំមើលសិនលោកក្រៅរបស់អញអស់ចាំមើលមើលទៅបានក្រៅរបស់ខ្លួនឯងរឿងសប្បាយបន្តិចហើយទៅដល់ក្រៅរបស់គេផ្សេងថ្ងៃក្រោយឆ្នាំក្រោយពុកមកវត្តហ្នឹងម្ដងចាំអត់ទេលោកការក្រមរបស់មួយណាក៏បានដែរព្រោះពេលដែលយើងបានវេប្រទានលោកហើយគឺរបស់លោកទាំងអស់មិនរបស់យើងទៀតទេព្រោះប្រទានទៅហើយកម្មសិទ្ធិនៅលើលោករបស់ណាក៏របស់លោកមួយណាក៏របស់លោកការក្រមមួយណាក៏បានដែរមិនជារបស់យើងទៀតទេដូច្នេះទានដែលលះទៅហើយនឹងឯងត្រូវលះបាត់ដាច់កុំឲ្យជាប់ជំពាក់ដោយមជ្ឈិតយាដោយនៅក្នុងសម័យពុទ្ធកាលមានសិទ្ធិមួយឈ្មោះអបកកសិទ្ធិមានទ្រព្យសម្បត្តិនឹងច្រើនណាស់ញាតិញោមប៉ុន្តែសិទ្ធិនឹងអត់មានកូនទេគេហៅថាអបកកសិទ្ធិ
គាត់មានទ្រព្យសម្បត្តិច្រើនប៉ុន្តែចាយទ្រព្យសម្បត្តិនឹងអត់បានកំណាញ់ទៀនក៏មិនធ្វើសូម្បីតែចាយគេប្រើប្រាស់សម្រាប់ខ្លួនឯងនឹងក៏បានសុខស្រួលក៏អត់ហ៊ានដែរប្រឹងប្រមូលទ្រព្យសម្បត្តិនឹងយកមកទុកហើយសម្បត្តិជាសិភ័យហ្នឹងដែលអ្នកក្រកសពទូរទស្សន៍ឬក៏អ្នកអាយុមិនទេជាសិភ័យដែលមានទ្រព្យសម្បត្តិច្រើនប៉ុន្តែអត់ចេះចាយពីទ្រព្យសម្បត្តិហ្នឹងគេហៅថាចាយទ្រព្យសម្បត្តិហ្នឹងអត់បានអត់កើតដល់ក្រោយមកសេចក្តីនឹងព្រះចេតពុទ្ធគឺព្រះចេតពុទ្ធទៅបានបានចឹងឲ្យប្រពន្ធនឹងទៅដាក់បាតឲ្យដាក់បាតព្រះចេតពុទ្ធដល់ប្រពន្ធដាក់បាតហើយដែរហើយស្រាប់តែគាត់នឹងមើលទៅក្នុងបាតឃើញស្ដារបស់របស់កណ្ដាប់ដល់ស្ដាយគាត់ស្មានប្រពន្ធនឹងដាក់ដល់កណ្ដាប់ដាក់របស់យើងអស់បានចាយទ្រព្យនឹងអត់បានទុកទ្រព្យនឹងចោលស្លាប់ទៅចោលទៅគឺទ្រព្យនឹងត្រូវចូលទៅក្នុងយ៉ាងដូចជាចឹងញាតិយោមពុទ្ធបរិស័ទដែលជាម្ចាស់តាមទានប្រទានតាមបំបរម្ចាស់តាមទានទានតាមបំនៅក្នុងវិរិយអនិច្ចដោយញាតិយោមដែលមានបំណងនឹងហេតុខណ្ឌក៏ដោយគាត់បីតាមចេតនាជ្រះថ្លាគណៈទូដែលធ្វើឲ្យនឹងហើយនៅតែជ្រះថ្លាសប្បាយរីករាយយើងនឹកឃើញតាមការណាសប្បាយការណាព្រោះគាត់ต้องតែនឹងចេតនាកម្មរបស់ញាតិយោមពុទ្ធបរិស័ទហើយតែខណ្ឌមួយទៀតគេហៅថាខណ្ឌខេត្តកាខណ្ឌខេត្តនេះគេសំដៅទៅលើអានិសង្ឃរបស់ខណ្ឌហើយទៅលើក្រុមចិត្តរបស់យើងចិត្តរបស់ខាងដែរដូច្នេះយើងអត់អាចសម្គាល់អីដែលនេះធ្វើពុំគេបានពុំច្រើនដែលនេះធ្វើតិចគេបានពុំតិចក៏មិនប្រកបតែជួនកាលរបស់គេតិចក៏ប៉ុន្តែចិត្តពុំរបស់គេនឹងវាធំដោយឯកសារតបព្រាវយើងយល់กันណាបានស្លាប់លើថ្ងៃមុនសម្ដែងថ្ងៃមុននោះសម្ពុតគ្លៀកឯងមាន2ពីអ្នកដែលប្រពន្ធមាន1ម្នាក់ប៉ុន្តែសម្ពុតសម្រាប់ទាំង10គឺមានតែ1ឯងបើប្រពន្ធទៅក្រៅទៅនៅផ្ទះហើយបើប្រពន្ធទៅក្រៅទៅនៅផ្ទះបើប្រពន្ធទៅក្រៅទៅនៅផ្ទះដូចតែនេះចឹងបើប្រពន្ធទៅក្រៅទៅនៅដល់ទៅក្រៅប្រពន្ធនៅចេះវិញខ្ញុំឲ្យមើលចប់ពលឡើងដល់តែដោយសារតែសង្គមនឹងមានតែមួយក៏អាចទៅម្ដងពីរនាក់បានដែរសម័យថ្ងៃមួយនៅក្នុងវត្តមានការសម្ដែងពធជាប្រកបប្រកាសប្រាប់ទៅថានៅក្នុងវត្តគឺសម្ដែងពធសម្ដែងទៅតាំងពីថ្ងៃដល់យប់ក៏មកយកទៅលឺដល់ពេលលឺអញ្ចឹងឯកសារដល់ព្រាមក៏ជ្រះថ្លាក៏ចង់ស្ដាប់នៅពធបានទៅវិភាសាជាមួយប្រពន្ធឥឡូវនៅក្នុងវត្តហ្នឹងគេមានសម្ដែងពធប៉ុន្តែយើងអត់អាចទៅស្ដាប់វត្តក្នុងទីជាមួយគ្នាបានទេព្រោះថាសម្ពុតរបស់យើងហ្នឹងវាមានតែមួយចឹងសួរប្រពន្ធនឹងថាឥឡូវហ្នឹងយើងទៅក្នុងវេលាថ្ងៃឬក៏វេលាយប់ទៅស្ដាប់ធម៌បានប្រពន្ធនឹងប្រាប់ថាខ្ញុំជាស្រីចឹងបើទៅស្ដាប់ក្នុងវេលាយប់គឺលំបាកចឹងខ្ញុំទៅពេលថ្ងៃចប់ដល់ពេលអញ្ចឹងប្រពន្ធនឹងក៏ប្រញាប់ចិត្តមួយចង់យកតែសម្ពុតតែមួយរបស់ខ្លួនឯងហ្នឹងចង់បូជាពធពុទ្ធទានឹងបើតាមឡើងមិនឃើញចង់បូជាដល់ពេលគណៈហ្នឹងមិនភេរយៈជាភេរយាហោនាងព្រាហ្មណីជាស្រីកាលណាក៏អត់មានសម្ពុតសម្រាប់តំណប់ខ្លួនទេចេញទៅក្រៅអត់កាលបើខ្លួនឯងព្រមគ្រាន់តាមតែបានដល់ប្រពន្ធនេះបើសិនជាអត់មានសម្ពុតហ្នឹងទេចេញទៅក្រៅណាថាដល់ពេលចង់បូជាទៀតនឹកឃើញដល់អរិយពុទ្ធវាមានតែមួយបូជាហើយនឹងថាបានឲ្យទៅដល់ខ្លួនក៏បាត់ទៅវិញទៀតរហូតដល់បច្ចុប្បន្នយើងពេលចិត្តភ្លឺតាំងលេទីតាំងលេថាយើងឈ្នះហើយយើងឈ្នះហើយក៏ខ្សែ3ដងចឹងក្នុងការនោះព្រាជាពន្ធុមរាជស្ដាប់ប្រព័ន្ធនៅក្នុងទីនោះដែរគ្រាន់តែថាព្រាជានឹងអត់មកស្ដាប់ធម៌ជាមួយនឹងបរិស័ទហ្នឹងឯងលោកនៅស្ដាប់ខាងក្រោយវិញនៅខាងក្រោយធម្មយាសនៈខាងក្នុងវិញនៅដល់ពេលតែគួរធ្វើពីពោះព្រះសម្មាសម្ពុទ្ធប៉ុន្តែព្រាហ្នឹងគាត់ដឹងដល់អញ្ចឹងគាត់ជ្រះថ្លាក្រោយនោះគាត់ឲ្យសម្ពុទ្ធហ្នឹងមកគូឲ្យគេយកសម្ពុទ្ធហ្នឹងមកគូទៅឲ្យឯកសារតព្រាហ្នឹងដល់ពេលយកទៅឲ្យឯកសារតព្រាយកមកឲ្យចឹងគាត់នឹកឃើញអញ្ចឹងគាត់យកសម្ពុទ្ធនឹងឯងទៅបូជាដល់ព្រះសម្មាសម្ពុទ្ធទៀតដល់ពេលយកទៅបូជាព្រះសម្មាសម្ពុទ្ធ
រីកអរត្រឡប់ទៅវិញព្រម អំណៃតែជាភរិយាចំណែក30គូទៀតគូជាចំពោះព្រះសម្មាសម្ពុទ្ធដល់ពេលរាជបរតត្រឡប់ទៅវិញព្រះជាសួរថាម៉េចហើយតាមពេលនឹងយកអត់ថាបត2គូហើយ30គូទៀតក៏គូជាចំពោះព្រះសម្មាសម្ពុទ្ធដល់ពេលលើអញ្ចឹងព្រះជានឹងអស់ចិត្តហើយតាមទុកថាឲ្យតែព្រះនឹងយកសម័យថ្ងៃមួយព្រះជានឹងទៅស្ដាប់ធម៌នៅក្នុងសំណាក់ព្រះសម្មាសម្ពុទ្ធក្នុងរដូវរវាទៅគឺព្រាមនឹងកំពុងទៅនៅអានភ្លើងឯកសារ10ព្រាមដោយសារព្រះជានឹងគឺជ្រះថ្លាជាមួយនឹងឯកសារ10ព្រាមហ្នឹងដល់ពេលអញ្ចឹងព្រះជានឹងប្រទានសម្ពុតកំពុលពណ៌ក្រហមតែមានតម្លៃនឹងឯងមួយពណ៌អាប់ណាស់សម្ពុតថ្លៃឲ្យទៅតាមព្រាមដែរដល់ពេលព្រាមនឹងគាត់បានសម្ពុតមកអាសម្ពុតល្អសម្ពុតដែលមានតម្លៃគាត់គិតថាវាមិនសមជាមួយនឹងគាត់ដល់អញ្ចឹងគាត់យកទៅធ្វើពិតាននៅក្នុងប្រព័ន្ធកត់របស់ព្រះសម្មាសម្ពុទ្ធនៅពីលើក្រែហ្នឹងធ្វើពិតានធ្វើអីវាជាបាំងពីលើអូក្រែចឹងទៅដាក់នៅលើហ្នឹងរៀបចំខ្រាច់បាច់ហើយគាត់ត្រឡប់ទៅវិញទៅដល់ថ្ងៃមួយព្រះជាហ្នឹងមកវត្តដល់មកចូលក្នុងកណ្ដកត់ហ្នឹងគុំហាត់ក្បែរព្រះសម្មាសម្ពុទ្ធហ្នឹងខណៈនោះឆោតពណ៌រាងសីរបស់ព្រះសម្មាសម្ពុទ្ធហ្នឹងផ្សាយទៅប៉ះជាមួយនឹងសម្ពុទ្ធកំពុលពណ៌ក្រហមហ្នឹងដល់ពេលប៉ះទៅសម្ពុទ្ធនឹងមើលទៅពណ៌វាស្អាតព្រះជានឹងកលេសទៅឃើញស្គាល់ថាជាសម្ពុទ្ធកំពុលដែលខ្លួនឯងបានឲ្យទៅឯកសារ10ព្រាមដល់ពេលឃើញចឹងក្រាបទូលព្រះសម្មាសម្ពុទ្ធថាព្រះអង្គដ៏ចម្រើនសម្ពុទ្ធកំពុលនេះខ្ញុំព្រះអង្គបានឲ្យទៅឯកសារ10ព្រាមបានព្រះសម្មាសម្ពុទ្ធព្រះអង្គលោកក្នុងរបស់យើងខ្លួនឯកសារ10ព្រាមចឹងសម្ពុទ្ធមិនមានតម្លៃប្រមាណប៉ុន្តែសទ្ធារបស់គាត់គឺធំធេងណាស់សេចក្តីជ្រះថ្លារបស់គាត់គឺធំធេងក្នុងរបស់គាត់នឹងឯងគឺប្រមាណមិនបានទេដូច្នេះម្ចាស់តាមទានទៅទានតាមប៉ុនតែតាមគ្រប់គឺនៅប៉ុនអង្គកឋិនទាននៅក្នុងវិញ្ញាអាកាសនេះក៏គួរបីតាំងចេតនាជ្រះថ្លាប្រកបទៅដោយចេតនាទាំង3ដែលលើកអំពីខាងក្រោមនឹងឲ្យពេញបរិបូរណ៍ដើម្បីឲ្យប៉ុនរបស់យើងនឹងឯងវាធំវាធ្ងន់វាកើនវាចម្រើនតទៅមុខទៀតហើយអាចារ្យទៀតបញ្ជាក់ញាតិញោមដែលជាម្ចាស់តាមទានក៏មានតាមប៉ុនដែរម្ចាស់តាមប៉ុននៅក្នុងទីនេះក៏ដោយទៅម្ចាស់តាមប៉ុនគឺផ្សេងទៀតក៏ដោយអាត្មាចេះតែបញ្ជាក់ថាទៅមិនពេលហែកុំឲ្យទៅដល់គ្នាទៅមកអ្នកណាទៅមកក៏ទៅអ្នកណានៅកណ្ដាលក៏កណ្ដាលទៅនៅក្រោយក៏ក្រោយទៅប៉ុននេះឯងអត់មានចាំតអ្នកទៅមកតាមប៉ុនច្រើនអ្នកនៅក្រោយនឹងតាមប៉ុនតែអត់ទេឬក៏អ្នកដែលនៅខាងមុខនឹងឯងមានរាសីខ្ពស់អ្នកនៅខាងក្រោយនឹងមានរាសីតិចក៏អត់ដែរសំខាន់នៅលើចេតនាកម្មរបស់ញាតិញោមពួកញាតិញោមខ្លះជួនកាលតាមបានទៅមុខអត់អន់សង្គមចិត្តបាត់នៅអបរាប្រចេតនានឹងវាក៏មានដែរពួកជួនកាលទៅមានអាចារ្យកម្មបតោហើយមុនគេបានរាសីខ្ពស់ទៅនៅក្រោយគេអត់គួរទេដូចឆ្នាំមួយណានោះគ្រូនៅវត្តយើងនេះពេលដែលហែរៀបជុំវិញព្រះវិហារមានអាចារ្យមួយថាកុំហែក្រោយគេតែក្រោយគេរៀនមិនឈ្នះគេទេតើទៅមុខគេបានឈ្នះគេមួយប្រឹងផើប្រឹងបណ្ដានវាខ្លះប្រឹងកម្លាំងម៉ូតូខ្លះប្រឹងបបោសេះធ្វើមិនឲ្យបានទៅមុនគេលោកគ្រូស្រែកក៏ស្ដាប់តែលោកគ្រូប្រាប់ថាឲ្យទៅតាមដំណើរទៅអ្នកណាយុទ្ធច្រើនទៅឲ្យទៅមុខទៅវាមានរបៀបរៀបរយមានស្ដាប់គ្នាណាឲ្យតែបានទៅមុខខ្លះប្រឹងបំផាយសេះឲ្យបានទៅមុខគេខ្លាចរៀនចាញ់គេបន្តការរៀនទោះបីក្រោយទៅដល់មុខទៅដល់នៅលើនឹងទេសំខាន់នៅលើការចេះចាំប្រាជ្ញារបស់យើងមានការចេះចាំច្រើនយ៉ាងណាមិញបុណ្យកុសលក៏ដូចគ្នាយ៉ាងដែរទោះបីយើងនៅក្រោយទៅដល់ប៉ុន្តែចិត្តរបស់យើងសទាជ្រះថ្លារបស់យើងពុំទេបុណ្យកុសលនឹងឯងក៏ច្រើនទៅតាមនឹងដែរចឹងក៏ពរទេសនានៅក្នុងវិលាអាកាសនេះក៏សំលំងការវិលាដែលត្រូវបញ្ចប់តែមិនបញ្ចប់ក៏សូមប្រមាប្រមូលគុំកងការមហាកុសលក្នុងវិលាអាកាសនេះគឺជូនទៅដល់បុព្វការីជនមានមេត្តាទៅតាមមេត្តាទាំងពីសតានព្រមទាំងញាតិនៅក្នុងសង្សាររបស់ទាំងអស់ក៏សូមអរលោកទាំងអស់លោកអនុមោទនាព្រះធម៌សពរបស់វត្តឯខាតអំពីធម្មទាននៅក្នុងវិលាអាកាសនេះមួយទៀតក៏សូមជូនពរដល់ម្ចាស់តាមទានប្រទានតាមផងផងទាំងញាតិញោមពុទ្ធបរិស័ទលោកតាលោកយាយស្រីចាស់ប្រុសស្រីទាំងអស់ដែលបានអញ្ជើញចូលរួមជួយឧបត្ថម្ភគ្រប់គ្រងកម្មវិធីផងអង្គកថាទាននៅក្នុងវិទ្យាកាសនេះសូ
សូមឲ្យជួបប្រទះតែពុទ្ធពរទាំងឡាយពួនប្រការគឺអាយុវណ្ណៈសុខៈពលៈនិងសម្បត្តិ3គឺសម្បត្តិមនុស្សសម្បត្តិទេវតាសម្បត្តិព្រះតាទាក៏បីគ្លៀនគ្លៀនឡើយសូមអនុមោទនាព្រះកោទេសនាប្រកបមកហើយចាប់តែប៉ុណ្ណេះឯងអេវ៉ាន់តតាសាំសំរំទុកមេតា Hãy Bye.
ตาจารณสัมปันนาสัพพตาโลกวิโตอางันตาราปุริสเตมัสสารติสังฆาเทวมโนสังฆาเรอาภิโภคเยียมิทวะคะตาเสกาวเอาปนายิกาวปัจจันตังเวอาภิโภคเยียมิสุปฏิปันโนเอาสาวกสังโฆเยียยะปฏิปันโนพระพุทธเจ้าสาวกสังฆเตียงฤนัยยาวอัญชลิกรณยาวอันลอดตรังยนตังสังเทียงเสรสารนักเรียนดิฉันจะสังเทียงลิเมสังฆาเรยังสายจะเพิ่งดะกิริเกสมาเนียจะเลียเตยังการได้โยนใต้ตามยังเมียเท่านัมโมนาการในกาสัตตาสัพสัมพุทธังกัสเกียเลียงวันยังเสนาธรรมวราสัตตาสัตุเนสลานติการนำกรรมารยสังเทงเสรสารยมเมียมิเอเจวะมัจจันตันมาสมัยยังนัมมาสมานาวัฒนาตยังปัญญาพิสัมภะตุจังนาเป็นโพธิเทียเรียตุจุตาตุตุเลียสมหายต้นจานบางอักตังแนมกุเตียนลายไอเยียเจนจาชนายได้อันตรายคงไว้เนียนได้คงลังอาเลียปัญญาเลียมัวเพียงใส่ใดอันตรายเพียงลายเกียอันไหนก็โจลายวิเดียเติมกองใบเนียใส่สาลายมาสังฆาสัมเมพันเตเปตัญญาบุตรีmột đó kia thánh ai có dương làm đó và tập tuôn sau tổ ông và tàu phạm và hàng quan gia vật chất riêng trong tới nó tầm hồi mình cha bắn nó khó khai cha mà tu là riêng là tu và những cùng một mà riêng này ô ta ta nhạc nhàng đơn đơ với công ra các ngã ta nhạc ê sa ra nê ngã sa bánh ra sa mạc ngã sa tăng nghi chọc xây lang dìa cha mẹ nụ ca hàng ca toa xây lang tê ca nô văn tê và thạc văn số cầu tha kiềm mơ Việc tao ai là tao sama samputtasa Niệm mô tassa Việc tao ai là tao sama samputtasa Niệm mô tassa Việc tao ai là tao mi Yam pe sang khen saranang ke chami Tu te yam pe sang khen saranang ke chami Yam pe putyang saranang ke chami Te yam pe putyang saranang ke chami Yam pe yamang saranang ke chami Te yam pe thom yamเวรมณีสิกขาปัจจังสมาธิยามิปานาเตปาตาเวรมณีสิกขาปัจจังสมาธิเวรมณีสิกขาปัจจังสมาธิยามิธัมเมสมัยยาปิยเว
เจียสัง อามิพันเต เลนะสัพพังยันเตเสเลนะโพปสัมปติยเสเลนะโพ สาวปนโตสัมมาโตตังเมียงอสัมมังกินนาวิโยกลิตาโตสัง อันบุตรสติปัญญากุมตรับอันบุตรนี้บางมาจากเตียนกระเทียมดำคนกงจันยาชาตมะทวายบุกกุมระกองหายเลือดไตล้างตรงอัญญริสมาธิจัดระการมสลับกระท้อยกกงกระต้อรับเรียนในมนพระองค์มกรานในพระปรัตตามไปมาเป็นทรายสุสไดเจยแมนกุลให้นักกจัดป้องในอุปทุพยนตรายทั้งหลายนุปองได้จันหายดักยมตะกรณาโกจีดำนางกโตมเลือกตายตุตอตะกะเกบิเยสระเกบราพระตรงกลีเนียงหินทองนี้มาจับตักมาจับไปแต่แท้ระตาที่จะไล่จับนี้อักขางลอยหายก็บังตกเอาจะต้องการแผงเงียบกร้อยเอาปอตกการตกการมาดาวลูกตาเสียเจียนเสียคงเจ้าพระไตรต่างอ้อช่วยบังตะเกรงตกนั้นตะเกรงจังงานเอาคงเจ้ารับตะกุลเตียนเดียนบางจับอีกไงนี้ต่อเติมนังยตาพุทธบริษัทตปรติจุนดาบังโจรวงก็ต้องบังตะเกรงตกไปจุนดาได้อันนโมตเนีโอกาสเกียภารตังโปรตังเมียงกัลยังต้องอันนโมตเนีเจริญเสกรตันเตจันตลาเทวิเมียนนาเดปาราคาจักยามาตรวันจันนาเกหวันคำมือเตเตผมเมียจายันตเตเวียจัลทลวิสมัยยะตะกันตาปัญญาเกียตาตันตาสังเกยังมุนิวารวจนาสาธวมาสนันตธรรมาสวรรณกาลายามพระจันตาธรรมาสวรรณกาลายามตตยามไปธรรมังสรณังเจจามิตตยามไปสังฆังสรณังเจจามิตตยามไปโพธิังสรณังเจจามิตตยามไปธรรมังสรณังอาจารย์นามิยเมหังนามาการานเปียวันนอนวาสาเปอปัตเวอเนกาอันตรายาปวินาสังโดเสสตาสัมปเตปัญญปัญญาสังจจโตเวสังนามาการานเปียวันนอนวาสาเปอปัตเวอเนกาอันตรายาปวินาสังโดเสสตาสัมปเตนวตรสเตอาตจตาไลสสหัสเกวิสเตสักสหาสานินามิยมิตรสาหังกายสังฆมันจะสังฆจายาปวินาสังโฆอัสสะสัตตาปะเนเทียนจางปัตตายตตาจตาสัตสปารมยาตสะอุปปารมยาตสะปรมาตปารมยานาปะเวเดนวโลตตระตเมตสาเปเปเมปะตะเมอาวาจัตวาเวสาลิยไตสปาการังเตเรสุติยมรตังปรตังตรันตาอายัสมาหังนันเดเตราวิญญาการัญญจัตตังอุปาตเมตวะเกาเดสตสาลิยัมปุเรโรกิยมโนสตาเปกสัมปุตังกวิเพียงพยังขัปมันตระเทียเปกะกรตันตังยานังเมหิเจภูตานิสัมตาจิตวามุนันโตตังเตจะสาปวตเตจะยามากะเลียนิคัมโตปานังนังเทวะเตโนเอไสเสกะจวิภาภเรเอาเตตุญญาคาตังสมยังกะเลียสุปเปียตังสวัสดิตังสุญาคัมมังปฏิยะเทนังปฏิยะเทนังมโนกัมมังปณิเทเตปฏิยะเทนาปฏิยะเทนานิกัตวานะลปันตะเอปฏิยะเทเตยสตาอเวริย
สัพพายหังกัสสะเปปาเจมายะเตสายะสัตเตสัพพายหังกัสสะเปกัตตรายะอนุริสายะสัตตะเวเรสัพพายหังกัสสะเปเจมายะเตสายะสัตตะสังนิโนเจสันตามันเยเยจะตาจังอาเจียนังดอกเตวิยความวานิเวตยงสามเปโลกามเยสัตตาจีวันตาโอวามาเจตัสสะเตหักบูตุตุสัพบากังนักนองรายการนะเอาใจตรงไปบทไปพระธรรมเตียนเราจะนำไปรับการในของเรียนเราบอกมหาลงจำได้ฟ้าจะรอคือปัจจัยกันแล้วยมจูนลงหน้าเราเรียนเก็บทั้งในการลงของโลกจะเอาใจลงเขาใจจะเรียนการเขาต้องมัดเขาฟังเขาจะได้เลยลูกโอ้ของน้ำของเรียนโตของน้องของอ้อยบอกเรียนโตกับเราโตกับต้มเอาอยากเอาไปทำใจให้ช่วยเอาต้นใจเราเนาะถ้าไปจุนไปจุนเยอะถ้าจุนไม่จุนหมดไปเอาโตในการเป็นประเพณีการโตย้อนลงการยิงการพิจารณาแก้ยากลงมาก็พระองค์ทรงเราดูที่ยืนนานต้องงานเรายืนชีวิตการยืนเราโตงอนหน้าลงที่แต่เราใหญ่ใส่ตะลุดและแต่ชัวใหญ่เจียแต่ซ้อมใหญ่ไรแต่เพลงใหญ่ชวนแต่มันจะเอาใหญ่เสียงปนตรอกปนเสียงปนทีปนแต่กับเย่เงี้ยพร้อมจังเยี่ยพิจารณาปฏิสนามเอาความรบมุกได้ประฟังรบมุกได้ยังกระตุ้งเชื่อนกกระตูยังนกกรมการมากระตูประมาณกระตูนักพลายกระตูกรมใจปลุกใจกระไรกระราประทาประกาศช่วยยังบางกระไรจับนักกระไรจำรามกรมใจรบกระตูเตียนเดินการใจตาพุทธโมดิสัตว์บังโจรวมก็โตมาบางกระไรนายาลำบายนาตุนเนเกสมัมดิปาตาวานาสวาตังวันามามิสังเกณีเราประทานดีประเทศนาสมประทังกระตัวยาสมประทังกระตัวยาเราว่าทำใบเชียประยาดังใบเชียประยาทำใบสกายสับกรปตาทำใบสกายสับกรปตาบอลลูกเนี่ยดำเนินคนกำไรบอลลูกเนี่ยดำเนินคนกำไรเรียนเมียดาบิดาเจดามเรียนเมียดาบิดาเจดามนั่งครูเลยพ่อหน่อยสันโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะยุติให้เนกตาทานในกายตาจรเตนะเวเอเมนะปัญญเตเจนะตัมหาทานนะเยเอสายติเตปัญญสัมปติยตัสมาธิเรียปัสสะสันติปัญญตาตัตปัญญตังสภาวิภาคาปัญญานังอัตตาปัญญาสมัยกตถาปัญญปริโยสานัยนาเปียนังสมติเกจัญเยอากัสสาวกาปัตตโปรานุเปียเวนะเมตาเปตาปัมมัญจาริจาเวทะสันตนาตังวัตลังกังยะ
นะโกปาลาเปียวโวปาเจติโกจรังเอวังจริยจมาจจรายงปาเจติปานเมนังจัตตวามปุจจระนังเอาสตังโอตมังวรังตังเตวมโนสานังโคตเตเจเนสาเตนานาสังกปะตเวียสาเปรตเตเจจันเตกันกรณาภาเจชโนอันเจจิตังมัตตังธรรมังสัพเมวะสมัยจตาสัมอัตตปาเกปาเกียติความเจจันทร์ใจกับคำกาบมณิเจเปรสายตาพงนาทานอาการมณีเมียนเรียกไม่ละรองเรืองเกียรติวิสัยอาเยียงสิได้ปราชาตะพวงเอาเวียนอายุไปยับเวียนนไทยเลยกันในจังบุตรเชียประชาชนาวนาตาเมียวันทันแต่อายุวันเราสักขันก็แรงทอดคือปอทั้งน้อยกวนประกาศคืออายุมวยปอละบอกกายมวยจะได้สอบมวยกำลังมวยละไม่จำรานออกกายเชียนในตอนเนียนี้จะเพื่อเพียรชาจะเพียรจะนักเพียรทาสัตมาตสัตมาตสัตมาตเอกพลังเอตัสมังรัตนาตยัสมังสัมปสาตนเจตสาสัมปันจะได้เจ้า ลูกตาตะเพียนยังเรียพร้อมกันคุณใจปรกไรปรกใจจะพาปตาบังคับสมองยุยาบันเป็นไงสักในจำรานเอาคุณใจรับประตูเปลี่ยนเรียนบานสักจำรานสักห้องเลยเป็นประตูไปทางเลยไอ้นักขับรถจะเห็นนะมาเทจะเทใน
ระดักง่ายดอลหายขยอลบ้องง่ายปายปายที่ถึงข้างเชิญเอาหน้ากระดักง่ายดอลหายขยอลบ้องง่ายปายปายที่ถึงข้างเชิญไอ้เธอบนกระทันภูมิเยิงส่องสามมบองง่ายเราไปในสังสนาเอ้ยเธอบนกระทันภูมิเยิงส่องสามมบองง่ายเราไปในสังสนาเพื่อตีนเมียนจัดอนัตสามเนจำรานแอดเนวินัยขออายเพื่อตีนเมียนจัดอนัตสามเนจำรานแอดเนวินัยขออายเพรียสองคงจำเปรียงภาษาที่วันนี้เมตตาออกกาลใบค้าเอ้ยเพรียสองคงจำเปรียงภาษาที่วันนี้เมตตาออกกาลใบค้าสมพุทธาดังนังสมองจีโวปริคาอมตรอปัจจัยพองได้สมพุทธาดังนังสมองจีโวปริคาอมตรอปัจจัยพองได้ก็สร้างวัดวาสลาโห
เอาหน้ากาชุกชุกดงน้องบังเอาหน้ากาชุกชุกดงน้องบังรอทั้งไงบ้องปรังซ้อมลังซ้อมลังท่าตุกรอทั้งไงบ้องปรังซ้อมลังซ้อมลังท่าตุกท่าชุกอายกุ้งอยู่ลงเตื้อหมกท่าชุกอายกุ้งอยู่ลงเตื้อหมกน้อมชุกบังตกเจียพบเจียพบนิสัยน้อมชุกบังตกเจียพบเจียพบนิสัยชุกดงเจนปีทุ่งกระขวังก็ชุกดงเจนปีทุ่งกระขวังก็ตาชุกช่วงหล่อบ่บ่ปรเปตาชุกช่วงหล่อบ่ปรเปกาสอมรัดโลจีព្រះរតនត្រ័យការសមរាប់បូជាព្រះរតនត្រ័យការមាននិស័យប្រសាប្រសាមត់មងការមាននិស័យប្រសាប្រសាមត់មងពេលមានទីអាសន្នបែបបន់ព្រះអង្គពេលមានទីអាសន្នបែបបន់ព្រះអង្គបានការឈប់បាំងឈប់បាំងរំដោះទុកបងបានការឈប់បាំងឈប់បាំងរំដោះទុកបងឈប់អើយឲ្យឈប់បាំងរៀមអុច